បាទខ្ញុំបាទសូមលំអរកាយគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ Admin ចែកតម្រុយប្រចាំថ្ងៃច្បាស់ច្បាស់ពុកម៉ែបងប្អូនយើងបាទវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹង Admin ម្ដងទៀតហើយមកដាក់តម្រុយថ្ងៃទី28ថ្ងៃនេះឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកហេងហេងយកលៀបយកជ័យពី Admin ទៀតបាទហើយក៏មុននឹងឈានដល់ការចែកតម្រុយរបស់ Admin សម្រាប់ថ្ងៃទី28នេះ Admin ក៏សូមពុកម៉ែបងប្អូនយើងងាកទៅមើលតម្រុយ Admin បន្តិចចង់ដឹងថាតម្រុយ Admin ពីម្សិលមិញសម្រាប់ថ្ងៃទី27នេះបាទដាក់ឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកហេងយកលៀបយកជ័យពី Admin នេះចង់ដឹងថាមានបានចូលខ្លះអត់តោះឥឡូវយើងទៅមើលទាំងអស់គ្នាពុកម៉ែបងប្អូនយើងបាទសម្រាប់ម៉ោង4កន្លះសម្រាប់ម៉ោង4កន្លះគឺថាមានមកខ្ទង់7ខ្ទង់30ជាមួយនឹងខ្ទង់10ពុកម៉ែបងប្អូនយើងបាទគឺថាយើងបានចូលខ្ទង់10មកគ្រាប់ដែរពុកម៉ែបងប្អូនយើងមកគឺថាចូលបានលេខអូពុកម៉ែបងប្អូនយើងបាទ admin ឲ្យ13មក19ហើយសម្រាប់3លេខយើងក៏ដូចជាអត់មានចូលទេពុកម៉ែបងប្អូនយើងសម្រាប់3លេខសម្រាប់3លេខគឺថាមក4កន្លះអ្នកមានចូលទេពុកម៉ែបងប្អូនយើងយើងបានចូលខ្ទង់អូសមួយខ្ទង់គឺថាចូលខ្ទង់10បងប្អូនយើងមក admin ឲ្យ13មក19តែយើងបានចូលលេខអូសខ្ទង់10បាទតោះឥឡូវយើងចូលមកកាន់ម៉ោង6កន្លះយប់ទាំងអស់គ្នាសម្រាប់ម៉ោង6កន្លះយប់ម៉ោង6កន្លះយប់គឺថាយើងបានចូលចំនួនមួយគ្រាប់ទៀតពុកម៉ែបងប្អូនយើងមកសម្រាប់ម៉ោង6កន្លះយប់យើងនេះយើងចូលបានខ្ទង់6ចូលបានខ្ទង់6ចូលបានចំលេខអូសដដែលពុកម៉ែបងប្អូនយើងបាទ admin ឲ្យ64 66មក61ពុកម៉ែបងប្អូនយើងបាទហើយសម្រាប់អា3លេខអា3លេខគឺញ៉ាំមួយលេខមួយលេខ admin ឲ្យ143មក481បងប្អូនយើងថាញ៉ាំខ្ទង់មួយលេខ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 ហើយ admin ដាក់ឲ្យទៅគឺថាញ៉ាំតែមួយលេខមួយលេខតែម្ដងគឺថាទាំងក្នុងលោកបងប្អូនយើងថាញ៉ាំតែមួយលេខមួយលេខ3លេខបាទ admin ហើយសម្រាប់ម៉ោង6កន្លះយប់នេះគឺថាយើងបានចូលខ្ទង់អូសដដែលបងប្អូនយើងមកគាត់ថាម៉ោង6កន្លះយប់នេះយើងចូលខ្ទង់6ម៉ោង4យើងចូលខ្ទង់10បងប្អូនយើងបាទ admin ឲ្យទៅគឺថាពីម្សិលមិញគឺថាចូលចំតែខ្ទង់អូសទេបងប្អូនយើងបាទតោះឥឡូវយើងមកវាយមកការចែកតម្រុយរបស់ admin វិញបងប្អូនយើងបាទសម្រាប់ថ្ងៃទី28នេះ admin មកដាក់តម្រុយឲ្យបងប្អូនយើងយកទៅផ្សងយកលៀបយកជ័យពី admin ទៀតហើយបាទឥឡូវ admin សុំលុបថ្ងៃចាស់ចោលសិនបងប្អូនយើងដាក់ថ្ងៃទី28ថ្ងៃនេះដាក់តម្រុយច្បាស់ច្បាស់ថ្មីថ្មីឲ្យបងប្អូនយើងយកទៅផ្សងយកហេងហេងទៀតបាទឥឡូវ admin សុំលុបតម្រុយចាស់ចោលតិចសិនបងប្អូនយើងបាទលុបតម្រុយចាស់ដើម្បីដាក់តម្រុយថ្មីឲ្យបងប្អូនយើងយកទៅផ្សងយកហេងហេងទៀតហើយ admin ក៏សូមពុកម៉ែបងប្អូនយើងដែរបាទដែលចូលមកទស្សនាការវីដេអូចែកតម្រុយ free របស់ admin នេះកុំភ្លេចជួយចុច Subscribe និងបើកសញ្ញាកណ្ដឹងនិងឲ្យមេដៃម្នាក់មួយផងបងប្អូនយើងបាទដើម្បីពេល admin ផុសវីដេអូទៅដើម្បីទៅដល់បងប្អូនយើងភ្លាមភ្លាមតែម្ដងបាទគឺថាតន់ចិត្តតន់ចិត្តតោះឥឡូវចូលមកការចែកតម្រុយទាំងអស់គ្នាបងប្អូនយើងបាទសម្រាប់ម៉ោងអស់សម្រាប់ម៉ោង admin សំទោសសម្រាប់ថ្ងៃទី28សម្រាប់ម៉ោង4កន្លះជាមួយម៉ោង6កន្លះយប់តោះឥឡូវយើងចូលមកកាន់ពីលេខទាំងអស់គ្នាបងប្អូនយើងថាពីលេខ admin ឲ្យទៅមានចំនួន3គ្រាប់ដូចរាល់ដងអញ្ចឹងសម្រាប់គ្រាប់ទី1 admin ឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកហេងហេងនោះគឺ06បងប្អូនយើងបាទសម្រាប់គ្រាប់ទី1គឺ06សម្រាប់គ្រាប់ទី2 admin ឲ្យទៅនោះគឺ0វ៉ែនតាបងប្អូនយើងបាទសម្រាប់គ្រាប់ទី2ហើយសម្រាប់គ្រាប់ទី3ក៏ជាគ្រាប់កូនពៅរបស់យើងដែរបាទសម្រាប់គ្រាប់កូនពៅនេះ admin ឲ្យពុកម៉ែបងប្អូននោះគឺបងប្អូនយើងសាក់ទីមកតែ admin ឲ្យគ្រាប់អ្វីដែរគ្រាប់កូនពៅនេះតោះសម្រាប់គ្រាប់កូនពៅ admin ឲ្យនោះគឺ76បងប្អូនយើងបាទគឺថានេះសម្រាប់ពីលេខនេះមានចំនួន3គ្រាប់នេះបងប្អូនយើងបាទសម្រាប់ថ្ងៃទី28នេះមាន06 0គុត0វ៉ែនតាជាមួយនឹង76តោះឥឡូវយើងចូលមកកាន់3លេខទាំងអស់គ្នាសម្រាប់3លេខសម្រាប់3លេខថ្ងៃនេះ admin ឲ្យពុកម៉ែបងប្អូនយើងយកទៅផ្សងយកហេងហេងនោះគឺ067ពុកម៉ែបងប្អូនយើងបាទបងប្អូនយើងកុំភ្លេចគុណផងព្រោះអី3លេខ admin ពីច្រើនដាក់ទៅគឺថាចូលលេខគុណច្រើនពុកម៉ែបងប្អូនយើងបាទពេលខ្លះក៏វាចូលត្រង់ត្រង់ដែរតែ admin ឲ្យបង្ការឲ្យបងប្អូនយើងគុណគុណពីច្រើនគឺចូលពួកលេខ admin ពីច្រើនអា3លេខចូលតែលេខគុណពុកម៉ែបងប្អូនយើងបាទតោះឥឡូវយើងរំលងចូលមកកាន់លេខអូសទាំងអស់គ្នាបាទសម្រាប់លេខអូសសម្រាប់លេខអូសនៅក្នុងថ្ងៃនេះ admin ឲ្យពុកម៉ែបងប្អូនយើងអូសចំនួន2ខ្ទង់ដូចសពដងអញ្ចឹងបាទខ្ទង់ទី1 admin ឲ្យពុកម៉ែបងប្អូនយើងអូសនោះគឺខ្ទង់0បាទខ្ទង់0សម្រាប់ខ្ទង់ទី2នោះគឺខ្ទង់ ខ្ទង់ចិត្តពុកម៉ែបងប្អូនយើងបាទគឺថា admin ឲ្យពុកម៉ែបងប្អូនយើងអូសចំនួន2ខ្ទង់នេះបាទមានខ្ទង់0ជាមួយនឹងខ្ទង់ចិត្តបាទនេះសរុបមកវិញនេះគឺជាតម្រុយថ្ងៃទី28ថ្ងៃនេះរបស់យើងពុកម៉ែបងប្អូនយើងបាទសម្រាប់ម៉ោង4កន្លះជាមួយនឹងម៉ោង6កន្លះយប់ហើយ admin សូមបញ្ជាក់ម្ដងទៀតតម្រុយ admin នេះពុកម៉ែបងប្អូនយើងចង់យកទៅផ្សងនៅម៉ោងផ្សេងផ្សេងទៀតក៏បានដែរបើថាតម្រុយ admin អត់រើសម៉ោងទេពុកម៉ែបងប្អូនយើងបាទពុកម៉ែបងប្អូនយើងពេញចិត្តម៉ោងណាស្រឡាញ់ម៉ោងណាអាចយកទៅដាក់ម៉ោងហ្នឹងបានបើថាតម្រុយ admin មើលទៅចេញតាំងពីព្រឹកមកដល់ព្រលប់គឺថាចេញចំម៉ោងផ្សេងផ្សេងច្រើនដែរបងប្អូនអញ្ចឹងបាន admin ថាបងប្អូនយើងស្រឡាញ់នៅម៉ោងណាអាចយកទៅលេងនៅម៉ោងហ្នឹងបានគឺថាតម្រុយ admin អត់ប្រកាន់ម៉ោងទេពុកម៉ែបងប្អូនយើងបាទហើយ admin ក៏សូមពុកម៉ែបងប្អូនយើងម្ដងទៀតដែរបាទដែលចូលមកទស្សនាវីដេអូចែកតម្រុយ free របស់ admin នេះកុំភ្លេចជួយចុច subscribe និងឲ្យមេដៃ admin ម្នាក់មួយផងបងប្អូនហ្នឹងបាទហើយជាងភ្លេចបើកសញ្ញាកណ្ដឹងដើម្បីនៅពេលដែល admin ផុសតាក់ទងនឹងតម្រុយទៅថ្មីថ្មីភ្លាមភ្លាមគឺលោតដល់ពុកម៉ែបងប្អូនជាងតន់ចិត្តយកតែម្ដងបាទហើយ admin ក៏សូមអរគុណទៅកាន់ពុកម៉ែបងប្អូនយើងដែរបាទដែលចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាការធ្វើវីដេអូទាំងការចែកតម្រុយ free របស់ admin និងទាំងការ live របស់ admin បាទ admin ក៏គ្មានពាក្យអ្វីក្រៅពីជូនពរពុកម៉ែបងប្អូនយើងឲ្យទទួលលាភជ័យពី admin ដឹងហេងចូលហេងលាភចូលលាភហើយដឹងអាដឺដឺទៀតតែ admin ថាចឹងហើយដឹងតែកិច្ចអត់ផុតទៀតហើយបងប្អូនយើងបាទត្រៀមតែយកលាភយកជ័យយកហេងហេងពី admin ទៀតទៅបាទដឹងតែហេងហេងទៀតបងប្អូនយើងមកសម្រាប់ថ្ងៃទី28យើងនេះហើយឥឡូវ admin ក៏ឈានដល់ទីបញ្ចប់ដែរពុកម៉ែបងប្អូនយើងបាទ admin អត់សូវបាននៅហើយនិយាយលេងជាមួយពុកម៉ែបងប្អូនយើងយូរទេបាទ admin ក៏ឈានដល់ទីបញ្ចប់ដែរហើយ admin ក៏សូមជម្រាបលាពុកម៉ែបងប្អូនយើងត្រឹមនេះដែរបាទ bye bye ពុកម៉ែបងប្អូនយើងបាទ។